ខ្ញុំខៃបោនេះមិនស្មានតែការ៉េខ្ញុំទោះបានមកត្រឡប់មកជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹង True Develop អញ្ចឹងថ្ងៃហ្នឹងគឺយើងមកធ្វើ vlog មួយសប្បាយសប្បាយទាំងអស់គ្នាបាទអញ្ចឹងដោយសារថ្ងៃនេះខ្ញុំមាន plan របស់យើងច្បាស់លាស់ហើយអញ្ចឹងគឺសម្រាប់ចិត្តទៅលើពូម៉ាក់របស់ខ្ញុំអញ្ចឹងឥឡូវខ្ញុំនៅខ្ញុំជិះមកហួសផ្លោកសັບហ្នឹងប្រហែលជាបានឆ្ងាយហើយថ្ងៃហ្នឹងគឺខ្ញុំឲ្យពូម៉ាក់ខ្ញុំជាអ្នកសម្រេចចិត្តថាយើងត្រូវទៅណាឲ្យប្រកាសឥឡូវយើងត្រូវទៅណាឥឡូវអរេអរេត្រាច់ចិត្តលើឯងឯងចង់ទៅណាទៅដឹងទៅណាក៏បានអេវាទៅណាក៏បានឥឡូវរើសមួយចង់ទៅអង្គរឬក៏ចង់ទៅណាស្រេចលើចិត្តឯងហ្មងឯងទៅតាមទាំងអស់ថ្ងៃហ្នឹងទៅប្រាសាទនេះគេប្រាសាទគេធ្វើប៉ាត់ប្រាសាទដាក់គេធ្វើមកឥឡូវចង់ទៅណាឥឡូវទៅអង្គរអញ្ចឹងអូខេតែឥឡូវវាចង់ទៅអង្គរយើងធ្វើដំណើរទៅអង្គរទាំងអស់គ្នាបាទអញ្ចឹង let's go 1 minute 37 seconds later ឥឡូវខ្ញុំមកដល់អង្គរហើយតែយើងចូលពីផ្លូវខាងក្រៅវិញហើយទីទៀតហ្នឹងគឺអ្នកនរអស់គ្នានឹងឃើញនៅទេសភាពស្អាតដែលខ្ញុំនឹងថតឲ្យអ្នកនរអស់គ្នាទស្សនាអូខេតែឥឡូវមានអារម្មណ៍មួយថាសប្បាយចិត្តព្រោះខ្ញុំអត់ដឹងមិនឯងអ្នកនរអស់គ្នាឲ្យតែខ្ញុំមកប្រាសាទឬក៏ដើរលេងជាមួយមិត្តភ័ក្តិអីចឹងគឺពីចាំងអារម្មណ៍ខ្ញុំនឹងតែសប្បាយហើយខ្ញុំជួយចិត្តដើរលេងប្រាសាទដល់សត្វតប្រាសាទសបួរតដៃដាំឈើហើយនឹងរូបចម្លាក់ស្អាតស្អាតអូខេអូយតបីខ្ញុំនៅខ្មែរម្ដងខ្ញុំមកអង្គរ10 20ដងក៏ខ្ញុំនៅតែថាអង្គរគឺនៅតែស្អាតសម្រាប់ខ្ញុំហ្នឹងហើយអូ my god វ៉ាតែមិនតែចិត្តទៅមកដូចលីមផអីអត់យល់ទេអូបាទពេលតាវាយសុទ្ធមិនតាអីណាអូដល់កហើយបាទយល់ទេនេះណាហើយខាងក្រៅខ្ញុំតិចខ្ញុំនឹងផតនឹងទេសភាពអត់អានអីណាស់អូនអានលុយគេមួយម៉ាន14000 14000អូអី12000ខ្ញុំខៃបោនេះមិនស្មានតែការ៉េអូអត់ចូលទេអត់ចូលទេមកអូនណែនិយាយដល់ទៀតនិយាយថាហិចមិនអីអត់ទៅទេបើឡើងមកជិះចិត្តនិយាយការពិតមកមិញថាបងមិញមិញខ្ញុំថាបងអាយនេះមកដូចការ៉េអូមកឥឡូវជួយទិញមួយថាមកដូចការ៉េជួយទិញមកមកជួយទិញអូឡែស្មីមកមកឥឡូវមកឥឡូវបងជួយតិញមកឥឡូវបងយកអានេះមួយហើយនឹងផអូនមួយមកមកឯងយកអាណាខ្ញុំយកអូយកណានឹងយកអប្សរាមួយមកផអូនយកអូខេមកយកក្បាលនេះអរគុណច្រើនបាច់ឲ្យលុយឯងចឹងថ្ងៃនេះអ្នកនរអស់គ្នាឥឡូវខ្ញុំមកដល់សង្គមហើយឃើញរូបរាងបណ្ដាបណ្ដាហើយបាទគឺស្រស់ស្អាតមែនទែនហើយថ្ងៃហ្នឹងខ្ញុំឃើញគេបើកឲ្យឡើងទៅដល់កំពូលទៀតអញ្ចឹងបើសិនខ្ញុំអាចដាក់បានខ្ញុំនឹងឡើងទៅដល់លើហើយក៏ដូចជាថតទេសភាពឲ្យអ្នកនរអស់គ្នាមើលផងដែរបាទអូខេហ្នឹងហើយអ្នកនរអស់គ្នាឥឡូវខ្ញុំរៀបចំឡើងទៅលើហើយក៏ប៉ុន្តែដល់យើងមកទៅនេះបើយើងចង់ឡើងទៅលើគឺយើងត្រូវតរងជួសិនហើយហ្នឹងហើយអញ្ចឹងចាំពេលខ្ញុំឡើងទៅដល់លើខ្ញុំនឹងថតឲ្យអ្នកនរអស់គ្នាមើលបាទឥឡូវខ្ញុំឡើងទៅលើហើយអ្នកនរអស់គ្នាខ្ពស់មកចិត្តដល់គោដៃយើងហើយអើកងទីខ្ពស់អូខេ ហើយសាយអូខេអ្នកនរគ្នាឥឡូវខ្ញុំឡើងមកដល់លើហើយអ្នកនរគ្នាមើលស្អាតមែនតើមានប្រៃឈើក្រាស់ខ្មឹកតែម្ដងហើយខ្ញុំឡើងមកដល់ជន់លើហើយខ្ញុំលើកទី1ដែលខ្ញុំបានជន់ឡើងជន់លើមានអារម្មណ៍យ៉ាងម៉េចដែរពូម៉ាក់ស្អាតសบายខំខប់តែម្ដងតែខ្ញុំមកប្រាសាទខ្ញុំអត់អាចនិយាយច្រើនបានទេអ្នកនរគ្នាគឺខ្ញុំអាចនិយាយបានតិចតិចព្រោះខ្ញុំខានដល់គេចឹងណាI'm
ាប់មកគោខ្ញុំមក10 20ដងមែនប៉ុន្តែគឺទិដ្ឋភាពក៏ដូចជារូបរាងតមូគឺសម្រាប់ខ្ញុំនៅតែស្អាតជានិច្ចខ្ញុំនៅតែចង់មករហូតដល់ម្ដងបាទអូអ្នក my friend ខាងគោស្អាតខ្លាំងអត់ស្អាតខ្លាំងប៉ុណ្ណាអូខេណាស់អ្នកនាងស្អាតមែនខ្ញុំ recommend ឲ្យអ្នកនាងមកពីទីជិតទីឆ្ងាយឬក៏មកពីបណ្ដាខេត្តផ្សេងៗពេលមកលេងសៀមរាបអ្នកនាងកុំភ្លេចឲ្យសោះគឺអង្គរវត្តអ្នកអរគុណមុននឹងខ្ញុំចាក់ចេញពីប្រសិនកូវ័នដែលសារខ្ញុំបានថតច្រើនគឺខ្ញុំអត់ចង់ថតញញ៉ៃក្នុងប្រសាទេក៏ប៉ុន្តែចេញពីនេះយើងអាចនឹងទៅណាទៀតអញ្ចឹងខ្ញុំនឹងថតក្នុងហើយមុនពេលដែលខ្ញុំត្រឡប់ទៅប្រសាទផ្សេងទៀតចង់ប្រាប់អ្នកនរអស់គ្នាថាប្រសាទអង្គរវត្តគឺខ្ញុំស្រឡាញ់ពេញដងហើយពេលដែលគ្នាយើងមកលេងត្រូវថែរក្សាបរិស្ថានឲ្យបានល្អជានិច្ចអូខេកុំបោះចោលសារ៉ាំប្រដេបដាស់នៅនេះគេមានធុងសារ៉ាំឲ្យយើងបោះចោលហើយហើយយើងអាចយកបោះចោលធុងសារ៉ាំបានតែកុំបោះចោលតាមបរិវេណប្រាសាទអីសោះអូខេស្រឡាញ់អ្នកនរគ្នាស្រឡាញ់ប្រាសាទអង្គរវត្តពេញបែដូយើងនឹងទៅយើងបន្តដំណើរទៅកាន់ប្រាសាទផ្សេងទៀតដែលមិត្តខ្ញុំចង់ទៅអូខេហ្នឹងហើយអញ្ចឹងតាមដានទស្សនាដល់ចប់អូខេបាយបាយ Right when I wake up feeling way too much hoping I can workI made mistakes, promises I break, but I'm just a man. Living's more than enough. I'm for better when I never planned it. Don't wanna give it too much, 'cause whatever I give more is taken. But I keep on living.នេះឥឡូវគឺយើងដល់ឈុតឆាកមួយដែលយើងត្រូវថតហើយបាទឥឡូវយើងដល់ម៉ោងថតនេះយើងគេហៅថាស្ដាយគួយកីតាផ្លូវទេពេលឡានមកបើសិនជាអត់មានឡានមកបាទយើងអាចថតបាននៅដល់ឥឡូវគេគាត់ទៅដល់មួយបាទអញ្ចឹងខ្ញុំថតរូបឲ្យគាត់សិនហើយខ្ញុំនឹងជួយព្រមបន្តទៀតអូខេអត់យល់ទេគ្នាអ្នកនរតថតរូបឲ្យខ្ញុំឲ្យអ្នកនរឃើញនៅលើហ្នឹងងាប់តឈោថតកន្លះម៉ោងត្រង់ថតហើយបាទអត់យល់ទេបាទអញ្ចឹងឥឡូវយើងធ្វើដំណើរទៅមុខទៀត80,000 impressions later អូខេណ៎អ្នកនរអស់នេះឥឡូវខ្ញុំដូរមកលេងនៅប្រខណ្ឌវិញអូខេសង្ឃឹមថាអ្នកនរអស់នេះ enjoy ជាមួយនឹង vlog របស់នេះបាទឥឡូវយើងធ្វើដំណើរទៅខាងក្នុងរបស់នេះហើយខ្ញុំនឹងថតនៅទេសភាពសំខាន់សំខាន់ស្អាតស្អាតជូនទៅដល់អ្នកនរអស់នេះផងដែរបាទតោះនៅថ្ងៃនេះអ្នកនរអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងអរគុណដល់អ្នកនាងធំធំដែលបានចូលទស្សនាវីដេអូមួយនេះហើយដូចដែលខ្ញុំនិយាយអញ្ចឹងយើងមកប្រាសាទគឺអត់ថតអីអត់សូវបានច្រើនប្រមាណទេព្រោះយើងបានថតរូបរាងប្រាសាទតែប៉ុណ្្នឹងឯងហ្នឹងហើយចុះអរគុណអ្នកនរខ្ញុំមែនតើជួបគ្នានៅវីដេអូក្រោយបាយបាយ